បាទលោកសឿនហួរជាអធិបតីរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅរដ្ឋធានី Washington ហើយលោកបានជើញមកពីទីក្រុង Los Angeles រដ្ឋ California ដើម្បីមកចូលរួមកិច្ចពិភាក្សាតុមូលរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកជុំវិញបញ្ហាសិទ្ធិមនុស្សនៅវៀតណាមបាទជំរាបសួរលោកអើជំរាបសួរលោកអើយើងសមានបាទហើយនឹងជំរាបសួរដល់អ្នកស្ដាប់ទាំងឡាយប្រិយមិត្តទាំងឡាយបាទបាទតើនៅក្នុងចំនួនតុកមូលរវាងសហព័ន្ធហើយនឹងក្រសួងការបរទេសនោះតើនៅក្នុងតុកកិច្ចពិភាក្សាតុកមូលនោះមានភាគីណាខ្លះដែរបាទតាមសេចក្តីអញ្ជើញរបស់លោកអនុស្រីអនុរដ្ឋត្រីនឹងក៏បានអញ្ជើញសហព័ន្ធខ្មែរកម្ពុជាក្រមមួយអញ្ជើញ Human Rights Watch មួយ Human Rights ក៏បានមកទេមួយទៀតដូចថា International Amnesty International បាទហើយក្រុមការក្រៅរដ្ឋាភិបាល5ទៀតពីក្រុមយួនទាំងអស់ហើយក្រៅពីនឹងមានសហការីរបស់កាត់ផែចំនួន6នាក់ដែលធ្វើការនៅក្នុងក្រសួងការបរទេសនឹងចូលរួមដែរបាទក្នុងចំនួននោះយើងជជែកអំពីបញ្ហាអ្វីដែរសំខាន់បំផុតគឺថាកាត់ចង់ដឹងជាពិសេសនៅខាងបងប្អូនខ្មែរក្រមយើងនៅកម្ពុជាក្រមខាងដឹងពីសិទ្ធិសេរីភាពនិងសិទ្ធិមនុស្សរបស់បងប្អូនខ្មែរកម្ពុជាក្រមនៅណាហើយរដ្ឋាភិបាលយួនបានរំលោភរបៀបណាហើយខ្ញុំក្នុងការដែលខ្ញុំក៏បានជាពិសេសគឺថាមុនមោទនភាពរបស់សាព័ន្ធណាដែលបានក្រសួងការបរទេសជាពិសេសអ្នកស្រីជាយានឹងចូលបានសាព័ន្ធមកប្រជុំហើយជាឱកាសមួយដែលសាព័ន្ធបានលើកឡើងអំពីសោកនាដកម្មព្រមការសម្លុតនិងធ្វើបាបទៅទុកបុកម្នេញបងប្អូនខ្មែរកម្ពុជាសប្តាហ៍ជាពិសេសដែលអ្នកជាប់គុកសប្តាហ៍នេះណាគឺថាយើងខ្ញុំបានលើកឡើងសារជាថ្មីបានគេថាយើងធ្វើសេចក្តីរាយការណ៍ផ្ទាល់ជូនក៏តែម្ដងណានេះជាជូនអំពីអ្នកដែលជាប់គុកសម្រាប់ថ្ងៃ13អង្គក្នុងរូបនេះណាបាទបើដែលមានជាពិសេសគឺថាអ្នកសកម្មជនដែលពូករដ្ឋាភិបាលយួនកំពុងឃុំខាំងនឹងគឺថាមានយើងគឺថាចាញ់មិញខ្វាងលោកចាញ់មិញខ្វាងអ្នកស្រីដិនធីវិនលោកថៃកឿងលោកទៅវាងជើងព្រមទាំងប្រសង5អង្គនឹងបាសកបាសិកា4រូបទៀតដែលថារដ្ឋាភិបាលយួនសប្តាហ៍នេះកំពុងឃុំខាំងហើយក៏បាន4ខ្លានៅខ្លះកំពុងជាប់គុកនៅឡើយជាប់ឃុំខាំងពី2ឆ្នាំទៅ4ឆ្នាំហើយណាយើងចង់បន្លឹកកត់ឡើងវិញចង់បញ្ជាក់ឡើងវិញឲ្យកត់យល់ហើយថាព្រមទាំងអ្វីដែលរដ្ឋាភិបាលយួនចាប់គុកឃុំខាំងនឹងជាអយុត្តិធម៌សម្រាប់បងប្អូនសកម្មជនខ្មែរក្រមយើងនៅកម្ពុជាក្រមក៏តែទេមទាសិទ្ធិសេរីភាពបាទដោយខ្ញុំបានគេសិទ្ធិសេរីភាពដោយសាររដ្ឋយើងកាន់តែស្ដីនិយាយឡើងជិញមតិនឹងគេចាប់ដាក់គុកហើយណាណាហើយបើអស់លោកគឺខ្ញុំបានបញ្ជាក់ដែរអស់លោកសកម្មជន13អង្គនឹងរូបនោះអត់មានធ្វើអីខុសក្នុងច្បាប់អន្តរជាតិទេគំតារដ្ឋបាលចាប់គិតក្រៅពីបញ្ហាចាប់ខ្លួនប្រសង់ហើយនឹងពលរដ្ឋខ្មែរក្រោមនឹងមានបានលើកបញ្ហាអ្វីទៀតទេខ្ញុំក៏បន្ថែមទៀតដែរអំពីសេសាធិការគឺថាអំពីការដូចថាបងប្អូនខ្មែរក្រោមយើងក្នុងក្រុមកិច្ចអ្នកក្រីក្រណាគេថានៅចុងកាត់មាត់ញោកហើយអ្វីដែលសហប្រតជួយឧបត្ថម្ភតស្រុកយួននឹងបងប្អូនយើងក៏ពេកច្រើនក៏អត់យល់ដែរក៏អត់ដឹងដែរខ្ញុំលើកទីហោដូចជាគោលការណ៍ស្ថិរគោលការណ៍អភិវឌ្ឍជាអានិរន្តរស្ថិរភាពនឹងដែលថាសហរដ្ឋជួយទៅរដ្ឋាភិបាលយួនក៏ដោយឬក៏អង្គការសហប្រជាជាតិមានកម្មវិធីនឹងក៏ដោយក៏តែបងប្អូនយើងអត់មានដឹងអត់មានលើអីទេណាហើយភាសាទីធាគឺថាខ្ញុំក៏លើកដែរអំពីករណីរបស់លោកតាថៃកឿងណាកត់ដែលថាកត់ត្រូវទីចាប់គុក4ឆ្នាំនឹងហើយហើយឥឡូវនេះរដ្ឋាភិបាលយួនកត់បដូរកត់អុយវិជាចេញពីខេត្តមកហើយដាក់កត់ចាប់គុកនៅតើពន្ធនាគារនៅគុកនៅព្រៃនគរបាទហើយគេថាកត់គេចោតគេវិញទៅថាកត់ជាគុកនយោបាយណាហើយបើនៃថាគុកនយោបាយនោះគេចូលករណីរបស់ថៃកឿងអ្នកចាប់គុកយើងនឹងចូលក្នុងក្រមនយោបាយ
ហើយគេធ្វើបាបហើយគេជួនកាលគេបង្អត់គ្នាកត់បង្អត់កត់គឺថាមកក្នុងមួយខែអញ្ចឹងគេឲ្យតាប្រហែលគេថាបាយសអត់ទេនេះក៏អត់មានឲ្យមានសាច់អត់មានម្ហូបអត់មានបន្លែអីខ្ញុំក៏បានលើកពីរឿងនឹងឡើងហើយគាត់បានចាប់អារម្មណ៍ពីរឿងនឹងហ្នឹងហើយយើងចង់បានទៀមទាឲ្យគាត់ជួយនេះបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលយួរនឹងដោះលែងជាបន្តហើយអត់មានលក្ខណ្ឌអត់មានលក្ខណ្ឌអីទាំងអស់ដើម្បីចំពោះអ្នកដែលចាប់គុក13អង្គនឹងរូបនោះបាទចុះវេទិកាទុកមូលហ្នឹងខាងសហរដ្ឋអាមេរិកនឹងជជែកដើម្បីយកទៅពិភាក្សាជាមួយរដ្ឋាភិបាលវៀតណាមឬក៏មូលហេតុអីបានជាខាងសហរដ្ឋអាមេរិកចង់មកជួបតំណាងអង្គការសិទ្ធិមនុស្សនិងតំណាងសហព័ន្ធកម្ពុជាក្រោមតាមគឺថាកថានឹងកត់នឹងក្រសួងការបរទេសនឹងបញ្ជូនជាព័ត៌មានជាតាមផ្លូវការតទៅមុខទៀតបាទតែសប្តាហ៍ថ្ងៃនេះកត់ចង់ប្រមែប្រមូលគឺថាអង្គការក្រៅរដ្ឋាភិបាលនៅសុយនឬមានសហព័ន្ធកម្ពុជាក្រមនឹងបីមកយកជាព័ត៌មានពិស្ដាអើអ្វីក៏ម្រងធ្វើក៏មិនតាន់អាចធ្វើជារបាយការណ៍ពីសិទ្ធិមនុស្សឬក៏យ៉ាងម៉េចប្រហែលជាពពោះកាត់ភារកិច្ចរបស់គឺសិទ្ធិមនុស្សនិងអធិបតេយ្យធិបតេយ្យជាមុខការរបស់គាត់ណាប្រហែលជាតាមការសន្និដ្ឋានរបស់ខ្ញុំនឹងគាត់នឹងម្រងចេញទៅធ្វើសិទ្ធិសកកម្មនៅកន្លែងណាមួយក៏ចង់ឲ្យបានច្បាស់លាស់ពីសិទ្ធិមនុស្សរបស់បងប្អូនខ្មែរក្រមយើងជាជនជាតិដើមនៅកម្ពុជាក្រមនោះហើយខ្ញុំក៏បង្ហាញទៅដែរទីថាបើសហរដ្ឋមានចាប់ដើមបង្រៀនអ្វីពីសិទ្ធិមនុស្សសូមជួយឲ្យបញ្ចូលបងប្អូនខ្មែរក្រមយើងចូលនៅក្នុងកិច្ចការសិក្សានឹងផងបាទនឹងជាសំខាន់ណាស់ដែរខ្ញុំចង់ចំហុយចំណុចសំខាន់ដែរអនុសាសន៍ខ្ញុំបានបញ្យលឲ្យបានលើកឡើងអនុសាសន៍6ជូនកាត់ហ្នឹងនោះបាទចុះតំណាងខាងក្រសួងការបរទេសមានឆ្លើយតបយ៉ាងម៉េចដែរអានេះពីព្រោះគាត់ជា chairman គាត់ថាគាត់នឹងយកមកទៅពិភាក្សាគាត់យកនឹងស្រាវជ្រាវហើយនឹងគាត់នឹងថានឹងជាកិច្ចការពីព្រោះយើងខ្ញុំគាត់ទៅយើងផ្ដល់ព័ត៌មានទៅឲ្យគាត់ណាពីរឿងអនុសាសន៍អ្វីៗហើយនឹងស្រេចតាអ្នកស្រីនោះគាត់ជារដ្ឋមន្ត្រីនោះគាត់យកទៅដើម្បីជួបជុំជាមួយចវាយនេះគាត់ហើយនឹងគាត់ថារួមចាំមើលនៅសេចក្តីថ្លែងការណ៍ជាផ្លូវការរបស់ក្រសួងការបរទេសអំពីផែនការទាំងអស់នឹងដែលគាត់បំរុងជួយទៅណាហើយបំធ្វើអ្វីទៅតាមអនាគតកាលតើលោកសង្ឃឹមថានឹងមានដំណោះស្រាយអីទេចំពោះសំណើរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងខ្ញុំជឿច្បាស់តាអ្វីដែលសហព័ន្ធខ្មែរកម្ពុជាក្រោមយើងបានលើលើងជាងរឿងពិតណាហើយអ្វីដែលជូនទៅគាត់យើងជឿជាច្បាស់ខ្ញុំមានជំនឿថាការដោះស្រាយរបស់គាត់នឹងជួយគាត់ជួយបានដើម្បីគាត់អាចឧទាហរណ៍បើតោអនាគតកាលថ្ងៃណាមួយគាត់អញ្ជើញទៅប្រទេសយួនគាត់នឹងយកលើកឡើងនូវបញ្ហាដែលខ្ញុំបានជជែកជាងបានផ្ដាល់ទៅឲ្យគាត់ខ្ញុំជឿជាលទ្ធផលយើងនឹងចាំរួមចាំតទៅថ្ងៃស្អាតទៅថ្ងៃមុខតទៅទៀតពេលក្រសួងការបរទេសជាចេញជាផ្លូវការបាទបាទជាចុងក្រោយលោកមានអ្វីបន្ថែមជាចុងក្រោយទេថាការពីនឹងគឺថាបងប្អូនយើងខ្ញុំជឿសូមអរគុណហើយប្រិយមិត្តទាំងអស់របស់រាជវិសអសីសរីដែលបានតាមដានអំពីសកម្មភាពរបស់សហព័ន្ធព្រំកាំងសោកនាដកម្មរបស់ភាសាបងប្អូនខ្មែរក្រមយើងនៅកម្ពុជាក្រមទេណាហើយសហព័ន្ធគួរត្រូវទៅធ្វើមុខការសកម្មភាពរបស់សហព័ន្ធជំរុញទៅមុខគឺថាយើងត្រូវតែទៀមទាយើងទៅយាហាញដល់ឲ្យរដ្ឋាភិបាលយួងជាសំខាន់ណាដោះលែងសកម្មជនយើង13អង្គនឹងរូបនឹងជាភ្លាមភ្លាមហើយអត់មានលក្ខណ្ឌអត់មានអីនឹងគឺថាជាភ្លាមភ្លាមហើយអត់មានលក្ខណ្ឌអ្វីទាំងអស់ហើយជាប្រសើរទៀតគឺថាយើងចង់ឲ្យបងប្អូនខ្មែរក្រមយើងមានការគឺថាចុះមានជំនឿនៅលើសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាព្រមប្រាំងប្រិយមិត្តខ្មែរទាំងអស់ហ្នឹងមានសូមជួយគាំទ្រហើយខ្ញុំក៏នៅថាបន្ថែមមកទៀតថាសហព័ន្ធយើងខ្មែរយើងជាខ្មែរតែមួយទាំងអស់គ្នាអ្វីដែលសោកនាដកម្មគឺការព្រួយបារម្ភរបស់ខ្មែរទូទៅគឺជាសោកនាដកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនិងបងប្អូនខ្មែរក្រមយើងទាំងមូលព្រោះយើងជាខ្មែរតែមួយដូចគ្នាយើងត្រូវជួយគ្នាទៅវិញទៅមកណា
យើងចង់អ្វីៗក៏មានទុកនៅខ្មែរក្រលើខ្មែរក្រមក៏ដោយគឺជាមុខការរបស់សហព័ន្ធយើងត្រូវតែតាមដានហើយយើងត្រូវតែលើកនៅបញ្ហាទាំងអស់នឹងបញ្ជូននៅជួយឲ្យគេដឹងគេលើហើយខ្ញុំស្លែងអំណរអរគុណនៅណាដែលបងប្អូនខ្មែរទូទៅនឹងបានតាមដានអំពីព័ត៌មានឬតាមសកម្មភាពរបស់សហព័ន្ធនៅជួយត្រាំត្រួតសហព័ន្ធដើម្បីឲ្យកិច្ចការរបស់យើងបានរលូនទៅដើម្បីជួយខ្មែរក្រមយើងក៏ដោយឬជួយខ្មែរយើងក៏ទទួលទៅបាទអរគុណច្រើនលោកបាទ